បាទឆ្លើយតបនឹងបងបងគាត់សួរថាហ្គាសទឹកល្អមិនអីមិនបាទសម្រាប់ហ្គាសទឹកខ្ញុំប្រើល្អបងព្រោះខ្ញុំប្រើ72ឆ្នាំអានេះខ្ញុំមិនមកប្រម៉ូទអីឲ្យគាត់តែដោយសារខ្ញុំដាក់នៅកន្លែងគាត់នោះ72ឆ្នាំហើយរឿង maintenance ធានា2ឆ្នាំវាពិតពិតខូចអីគេដូរនឹងឲ្យយើងតែរបស់ខ្ញុំជាធម្មតាខូចតែតយោឥឡូវគាត់ update ដល់ឯក្បាលតយោក្បាលដែកអញ្ចឹងប្រហែលជាវាលេងខូចហើយហើយឡានរបស់ខ្ញុំនេះគឺខ្ញុំប្រើនេះពីមុនអស់ពីឃ្លាំងមកឡើងស្ពានទៅដាក់លេខកម្លាំងទៅពេលខ្ញុំដាក់អាហ្នឹងមកខ្ញុំដាក់លេខកម្លាំងឡើងស្ពានជីគ្នាច្រើនអ្នកដល់ខ្ញុំជន់តែហ្គាធម្មតាគឺឡើងប្រយតែម្ដងរឿងសំចៃសំចៃបានតិចតួចមែនមិនច្រើនអីណាស់ណាគាត់ថាវាធ្វើឲ្យឡានយើងកើងកម្លាំងហើយវាម៉ាស៊ីនខ្ញុំវាអត់ញ័រដូចម៉ាស៊ីនឡានគីរ៉េផ្សេងឡានគីរ៉េផ្សេងញ័រតតាត់កន្លែងក្បាលម៉ាស៊ីនតែឡានខ្ញុំធម្មតាហើយបើបងបងចង់ដាក់ហ្គាសទឹកបងបងអាចទៅខាងច្បារអំពៅឬក៏គាត់តាក់ទងទៅលេខទូរស័ព្ទនៅក្នុង Facebook ណាបងបងវាយថាហ្គាសទឹកទៅ logo គាត់ពណ៌បៃតងអញ្ចឹងតាក់ទងគាត់តាម Telegram ទៅដើម្បីអឺទៅកាន់ទីតាំងគាត់ផ្ទាល់ឬក៏ឥឡូវឃើញគាត់មានភ្នាក់ងារនៅតាមខេត្តផ្សេងផ្សេងដែរហ្នឹង។